ចប្រិមត្តរដ្ឋស្នេហជនជាទីគោរពសម្រាប់ព្រឹត្តិការណ៍ប្រមាននៅក្នុងប្រទេសកម្ពុជាជាដំបូងនេះដែរគឺតកតទៅនឹងចាប់បន្ទាប់ពីបញ្ចប់កិច្ចប្រជុំគណៈរដ្ឋមន្ត្រីចម្រុះកម្ពុជាថៃលើកទី3នាយករដ្ឋមន្ត្រីកម្ពុជាសម្ដេចនាយកហ៊ុនសែននិងនាយករដ្ឋមន្ត្រីថៃអាដាមប្រយុទ្ធចានអូចាបានអញ្ជើញជាអធិបតីនៅក្នុងពិធីចុះហត្ថលេខានិងធ្វើសន្និសីទកាសែតរួមគ្នាចាត់នៅវិមានសន្តិភាពបានបង្ហាញអំពីលទ្ធផលនៃកិច្ចប្រជុំគណៈរដ្ឋមន្ត្រីចម្រុះកម្ពុជាថៃលើកទី3នៅក្នុងនោះចាគឺពាក់ព័ន្ធទៅនឹងពាណិជ្ជកម្មនេះសម្ដេចនាយកហ៊ុនសែនក៏បានស្នើឲ្យថៃបង្កើតការទិញកសិផលរបស់កម្ពុជាគណៈពេលដែលកម្ពុជានាំចូលពីថៃនិងថៃនាំចូលពីកម្ពុជាខុសគ្នារហូតដល់ទៅ5ដងក្នុងបញ្ហាសេដ្ឋកិច្ចភាគីទាំងពីរផ្ដោតសំខាន់ទៅលើកិច្ចការតភ្ជាប់និងបន្ថែមទៅដោយការពង្រីកទំហំពាណិជ្ជកម្មឲ្យកាន់តែធំការតភ្ជាប់គឺជាប្រធានបទដ៏ធំដែលប្រទេសទាំងពីរត្រូវពង្រីកទាំងផ្លូវទឹកផ្លូវគោកផ្លូវដែកហើយពង្រីកទំហំពាណិជ្ជកម្មនោះគឺនៅត្រង់ថាមិត្តថៃបាននឹងខិតខំដើម្បីជួយទិញកសិផលពីកម្ពុជាដោយសារតែឥឡូវនេះទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរថៃនាំចូលមកកម្ពុជា5ហើយកម្ពុជានាំចេញទៅប្រទេសថៃតែមួយទេក្នុងពេលដែលទីផ្សារកសិផលរបស់កម្ពុជាជួបការលំបាកមិត្តថៃក៏បានយកចិត្តទុកដាក់ជាមួយនឹងការអំពាវនាវរបស់រាជរដ្ឋាភិបាលកម្ពុជាដើម្បីជួយក្នុងការទិញទំនិញទិញកសិផលពីកម្ពុជាយើងក៏គិតទូទៅដល់បញ្ហាផ្សេងៗទៀតតកតងជាមួយនឹងបញ្ហាពាណិជ្ជកម្មវិនិយោគក៏ដូចជាសេដ្ឋកិច្ចជាទូទៅទៅក្នុងវិស័យបញ្ហាការតភ្ជាប់និងការតកតងជាមួយនឹងបញ្ហាព្រំដែនយើងឯកភាពទៅលើការបើកច្រកបន្ថែមទៀតដើម្បីបំរើទៅឲ្យការសម្រួលសម្រាប់ប្រជាជនរອບទាំងសម្រួលពេញបញ្ហាពាណិជ្ជកម្មទំនាក់ទំនងរវាងប្រជាជននិងប្រជាជន